សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចេញឡងហើយរឿងរ៉ាវរបស់យើងថ្ងៃនេះគឺនិយាយអំពីពីរអ្នកប្រិយប្រពន្ធដែលពួកគាត់ទាំងពីរនាក់គឺជាអ្នកលក់ប្រហិតចៀនហើយកំឡុងពេលដែលគាត់បានត្រឡប់មកផ្ទះវិញហ្នឹងពួកគាត់ក៏បានជួបហេតុការណ៍ដ៏រន្ធត់និងគួរឲ្យខ្លាចហើយហេតុការណ៍ដែលពួកគាត់បានជួបហ្នឹងធ្វើឲ្យពួកគាត់ទាំងពីរសឹងនឹងបាត់បង់ជីវិតអញ្ចឹងចង់ដឹងថាហេតុការណ៍ដែលពួកគាត់បានជួបហ្នឹងវាកាត់ឡើងទៅលើពួកគាត់ហ្នឹងអ្វីខ្លះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាហើយ admin ក៏សូមឲ្យបងប្អូនទាំងអស់គ្នាហ្នឹងកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel admin ម្នាក់មួយផងដើម្បីទទួលបាននូវសាច់រឿងរបស់យើងបន្តទៀតតោះអញ្ចឹងយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាដែលសាច់រឿងរបស់យើងថ្ងៃនេះគឺវាបានកើតឡើងកាលពីឆ្នាំ2016ហើយរឿងរ៉ាវហ្នឹងផងដែរគឺវាបានកើតឡើងទៅលើបងប្រុសម្នាក់ដែលបងប្រុសម្នាក់ហ្នឹងគឺគាត់មានឈ្មោះថាបងសុខាហើយបងសុខាហ្នឹងផងដែរគាត់គឺជាអ្នករស់នៅក្នុងខេត្តមួយដែលនៅជិតប្រទេសវៀតណាមហើយបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងពួកគាត់ទាំងពីរនាក់ហ្នឹងគឺរស់នៅក្នុងភូមិមួយដែលនៅក្នុងភូមិរបស់ពួកគាត់ហ្នឹងគាត់ថាប្រជាជនដែលរស់នៅក្នុងភូមិគឺភាគច្រើនគាត់គឺជាអ្នកធ្វើស្រែចំណែកបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងពួកគាត់ក៏ជាអ្នកធ្វើស្រែដូចគ្នាដែរប៉ុន្តែគ្រាន់ថាបងសុខាហើយនឹងប្រពន្ធរបស់គាត់នៅពេលដែលគាត់ទំនេរពីការងារធ្វើស្រែចម្ការហ្នឹងពួកគាត់តែងតែទៅលក់ប្រហិតចៀននៅតាមវត្តឬក៏កន្លែងណាដែលមានកម្មវិធីនៅតាមវត្តឬនៅតាមតំបន់ភូមិហ្នឹងគឺបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងគឺពួកគាត់ហ្នឹងតែងតែទៅលក់នៅកន្លែងតំបន់ដែលគេមានកម្មវិធីឬក៏នៅតាមវត្តឬក៏តាមស្រុកភូមិហ្នឹងពួកគាត់តែងតែទៅលក់ហើយព្រោះដោយសារតែពួកគាត់ទំនេរពីការងារហ្នឹងអញ្ចឹងពួកគាត់ក៏ចេះតែឆ្លៀតធ្វើនេះធ្វើនោះឲ្យតែបានលុយកាក់បន្តិចបន្តួចដើម្បីទុកគ្រាន់ធ្វើផ្ទះហើយនឹងចិញ្ចឹមកូនរបស់គាត់ហើយបងសុខាគាត់បាននិយាយទៀតថាគឺគាត់ហ្នឹងតែងតែទៅសួរលោកតាអាចារ្យដែលគាត់នៅក្នុងវត្តហ្នឹងគាត់ថាបើសិនជាកន្លែងវត្តណាដែលគេធ្វើកម្មវិធីដូចជាបញ្ចុះសីមាឬក៏មានកម្មវិធីផ្សេងៗនៅក្នុងវត្តហ្នឹងឲ្យលោកតាអាចារ្យហ្នឹងជួយប្រាប់គាត់ណាហើយគាត់នឹងទៅលក់នៅកន្លែងតំបន់ដែលគេបើកកម្មវិធីនៅក្នុងវត្តហ្នឹងមានថ្ងៃមួយហ្នឹងបងសុខាហ្នឹងគាត់គឺទទួលបានដំណឹងថានៅខេត្តផ្សេងទៀតហ្នឹងគឺគេធ្វើកម្មវិធីបញ្ចុះសីមានៅក្នុងវត្តមួយហើយបងសុខាគាត់ក៏បានមានបំណងចង់ទៅលក់នៅក្នុងខេត្តហ្នឹងជាមួយនឹងប្រពន្ធរបស់គាត់ប៉ុន្តែគាត់ថាគាត់ហ្នឹងគឺត្រូវទៅភ្ជួលផ្ទះគេដើម្បីស្នាក់នៅកន្លែងក្បែរវត្តហ្នឹងអញ្ចឹងនៅពេលដែលកម្មវិធីបញ្ចុះសីមានៅក្នុងវត្តហ្នឹងគាត់ថាវាមានរយៈពេលប្រហែលជា7កន្លះខែដែរអញ្ចឹងគឺវារៀងយូរគួរសមដែរដែលធ្វើឲ្យពួកគាត់ហ្នឹងអាចលក់ដូរនៅកន្លែងក្នុងវត្តហ្នឹងបានវារៀងយូរណាអញ្ចឹងនៅថ្ងៃដែលពួកគាត់បានទៅលក់នៅក្នុងវត្តហ្នឹងដំបូងណាបងសុខាគាត់បាននិយាយទៀតថាថ្ងៃដំបូងហ្នឹងពួកគាត់ហ្នឹងគឺលក់ប្រហិតហ្នឹងដាច់ខ្លាំងមែនតើគាត់ថានៅថ្ងៃដែលគាត់បានទៅលក់ហ្នឹងថ្ងៃខ្លះទៅម៉ោងត្រឹម9ឬក៏ម៉ោង10ហ្នឹងពួកគាត់បានត្រឡប់មកផ្ទះវិញហើយថ្ងៃខ្លះទៅក៏វារៀងយូរគួរសមដែរប្រហែលជាម៉ោង11ឬក៏12ហ្នឹងទើបពួកគាត់ហ្នឹងត្រឡប់មកផ្ទះប៉ុន្តែគាត់ថានៅថ្ងៃដំបូងហ្នឹងពួកគាត់គឺលក់ដាច់ខ្លាំងមែនទែនក្រោយមកទៀតនៅថ្ងៃបន្ទាប់ដែលពួកគាត់លក់នៅកន្លែងក្នុងវត្តហ្នឹងគាត់ថាចាប់ផ្ដើមការលក់ដូររបស់គាត់ហ្នឹងគឺអត់សូវលក់ដាច់ដូចថ្ងៃមុននោះទេដែលគាត់ថាថ្ងៃខ្លះដែលគាត់លក់អត់ដាច់ហ្នឹងម៉ោង11ជាងអីទើបពួកគាត់ហ្នឹងបានមកដល់ផ្ទះអញ្ចឹងហើយគឺពិបាកដែលថាពួកគាត់ធ្វើដំណើរមកហ្នឹងគឺវាឆ្ងាយពីកន្លែងដែលផ្ទះគាត់ជួលស្នាក់នៅហ្នឹងពេលហ្នឹងបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងក៏បានសម្រេចចិត្តថានឹងទៅលក់នៅកន្លែងតំបន់ដែលនៅក្បែរវត្តហ្នឹងហើយតំបន់ដែលគាត់ទៅលក់ហ្នឹងគាត់ថាផ្លូវហ្នឹងគឺពួកគាត់ហ្នឹងត្រូវជិះកាត់កន្លែងតំបន់មួយដែលវាមានស្ពានហើយគាត់ថាកន្លែងហ្នឹងផងដែរគឺវាមានសភាពស្ងាត់ខ្លាំងមែនទែនគឺអត់មានផ្ទះប្រជាជនហ្នឹងនៅក្បែរកន្លែងស្ពានហ្នឹងនោះទេបន្តមកទៀតនៅថ្ងៃដែលគាត់បានទៅលក់នៅកន្លែងក្បែរតំបន់វត្តហ្នឹងគឺគាត់បានជិះទៅជាមួយប្រពន្ធរបស់គាត់ហ្នឹងបានជិះកាត់កន្លែងស្ពានហ្នឹងប្រហែលជាម៉ោង8យប់ពួកគាត់ថាថ្ងៃហ្នឹងពួកគាត់លក់ប្រហិតហ្នឹងដាច់ខ្លាំងមែនទែនឡើងអស់ពីទូរបស់គាត់លក់ហ្នឹងអញ្ចឹងពេលហ្នឹងបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងគាត់ថាថ្ងៃហ្នឹងគឺបានត្រឡប់មកផ្ទះរៀងលឿនដែរគាត់ក៏បានជិះកាត់កន្លែងតំបន់ដែលមានស្ពានហ្នឹងគាត់ថាពេលដែលគាត់ជិះកាត់កន្លែងស្ពានហ្នឹងវាមានសភាពធម្មតានោះទេប៉ុន្តែនៅពេលដែលគាត់បានជិះកាត់ហួសកន្លែងស្ពានហ្នឹងបន្តិចបងសុខាគាត់ក៏បានសួរប្រពន្ធរបស់គាត់ថាអូនឯងមានឮសំឡេងអីអត់ប្រពន្ធរបស់គាត់គាត់ថាគាត់អត់បានឮសំឡេងអីទេ
ហើយគាត់បានសួរប្តីរបស់គាត់វិញថាបងឯងលឺអីមែនពេលហ្នឹងបងសុខាគាត់ក៏បាននិយាយប្រាប់ប្រពន្ធគាត់វិញថាមិញហ្នឹងពេលយើងជីកាត់កន្លែងស្ពានហ្នឹងបងបានលឺសំឡេងក្មេងៗហ្នឹងកំពុងតលេងទឹកនៅក្រោមស្ពានហ្នឹងហើយគាត់ថាសំឡេងក្មេងៗលេងទឹកក្រោមហ្នឹងវាសើចលឺខ្លាំងមែនតើពេលហ្នឹងប្រពន្ធរបស់គាត់ក៏បាននិយាយមកកាន់គាត់វិញថាយប់ថ្មហ្នឹងហើយបងមានណាក្មេងៗណាមកលេងទឹកថ្មហ្នឹងទៀតហើយគាត់ក៏បានប្រាប់ប្តីគាត់ហ្នឹងឲ្យជិះម៉ូតូទៅផ្ទះឲ្យលឿនទៅព្រោះយប់ថ្មហ្នឹងហើយគ្មានណាគេមកលេងទឹកទេមានតែខ្មោចទេហើយគាត់បានប្រាប់ប្តីគាត់ហ្នឹងឲ្យជិះម៉ូតូហ្នឹងទៅផ្ទះឲ្យលឿនទៅនៅពេលដែលពួកគាត់បានទៅដល់ផ្ទះហ្នឹងពួកគាត់ក៏អត់មានរឿងអីកើតឡើងទៀតដែររហូតដល់ស្អែកឡើងពួកគាត់ក៏បានមកលក់នៅកន្លែងតំបន់ដែលគាត់លក់ដាច់ម្សិលមិញហ្នឹងពួកគាត់ក៏បានទៅលក់កន្លែងហ្នឹងទៀតហើយគាត់ថាថ្ងៃដែលគាត់បានទៅលក់ថ្ងៃទី2ហ្នឹងក៏ជាថ្ងៃបង្ហាញនៃពួកគាត់ហ្នឹងត្រូវឡើងទៅផ្ទះទាំងយប់វិញដែរគាត់ថាលក់នៅកន្លែងតំបន់ហ្នឹងគឺថ្ងៃហ្នឹងលក់ដាច់ជាងថ្ងៃដែលគាត់បានទៅលក់ថ្ងៃម្សិលមិញផងណាគាត់ថាថ្ងៃហ្នឹងគឺគាត់លក់ដាច់ខ្លាំងមែនទែនហើយធ្វើឲ្យពួកគាត់ទាំងពីរនេះហ្នឹងរៀងហត់គួរសមដែរអញ្ចឹងនៅពេលដែលពួកគាត់បានត្រឡប់មកដល់កន្លែងតំបន់ស្ពានហ្នឹងគាត់ថាប្រហែលជាខ្ទង់ម៉ោង10កន្លះពួកគាត់បានមកដល់កន្លែងស្ពានហ្នឹងពួកគាត់ក៏បានជិះមកដល់កន្លែងលើស្ពានហ្នឹងស្រាប់តែពេលហ្នឹងពុកម៉ែបងប្អូនគឺខ្មោចហ្នឹងវាបង្ហាញឲ្យបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងឃើញស្ដែងតែម្ដងហើយប្រពន្ធរបស់គាត់ថាពេលដែលពួកគាត់បានជិះទៅដល់លើស្ពានហ្នឹងអាភ្លើងម៉ូតូដែលបាញ់ចំទៅហ្នឹងពួកគាត់បានឃើញខ្មោច2នាក់ប្តីប្រពន្ធដែលខ្មោចប្រពន្ធហ្នឹងពាក់អាវសមុខវិញប្រឡាក់សិតតែឈាមគួរឲ្យខ្លាចខ្លាំងមែនទែនហើយចំណែកប្តីរបស់ខ្មោចស្រីម្នាក់ហ្នឹងគាត់ថាវាឈរច្អល់មកកាន់ពួកគាត់ទាំងពីរនាក់ដែលកំពុងតែជិះម៉ូតូណាប៉ុន្តែគាត់ថាខ្មោចប្រុសម្នាក់ហ្នឹងគឺអត់មានក្បាលនោះទេគឺមានតែខ្លួនហើយដៃវាហ្នឹងចង្អុលមកកាន់ពួកគាត់ទាំងពីរនាក់ពេលហ្នឹងប្តីរបស់គាត់បងសុខាហ្នឹងគាត់ថាពីរនាក់ប្តីប្រពន្ធរបស់គាត់ហ្នឹងខ្លាចខ្លាំងមែនទែនឡើងញ័រហើយប្រពន្ធរបស់គាត់ហ្នឹងពេលហ្នឹងអោបបងសុខាឡើងចិត្តតែម្ដងព្រោះដោយសារតែម្ដងហ្នឹងវាបង្ហាញឲ្យគាត់ឃើញទាំងពីរនាក់ហ្នឹងវាស្ដែងខ្លាំងមែនទែនពួកវាហ្នឹងគឺឈរនៅលើស្ពានហ្នឹងតែម្ដងហើយគាត់ថាមុខពីរនាក់ប្តីប្រពន្ធហ្នឹងនិយាយទៅគួរឲ្យខ្លាចហើយវាមានសភាពមើលទៅអាក្រិចខ្លាំងមែនទែនពេលហ្នឹងប្រពន្ធរបស់បងសុខាហ្នឹងគាត់ក៏បានប្រាប់ប្តីគាត់ហ្នឹងឲ្យជិះម៉ូតូហ្នឹងមួកងទៅឲ្យកប់ទៅព្រោះដោយសារតែពួកគាត់ឃើញពីចម្ងាយទៅណាពុកម៉ែបងប្អូនអញ្ចឹងពួកគាត់ហ្នឹងក៏អត់អាចបកទៅក្រោយវិញដែរព្រោះដោយសារតែពួកគាត់ហ្នឹងដល់ចំណុចកន្លែងស្ពានហ្នឹងហើយអញ្ចឹងគឺពួកគាត់ហ្នឹងអត់អាចបកក្រោយវិញបានទេនៅពេលហ្នឹងបងសុខាគាត់ក៏បានប្រើល្បិចចាស់របស់គាត់ទៀតណាគឺមានផ្លូវតាមយ៉ាងទេម៉ូតូរបស់គាត់ហ្នឹងឲ្យកប់កុងទ័រតែម្ដងហើយដឹងស្រាប់ហើយពុកម៉ែបងប្អូនម៉ូតូដឹកលក់ប្រហិតហ្នឹងគឺយើងអត់អាចបើកបានលឿននោះទេអញ្ចឹងគឺវាបើកបានធម្មតាល្មមតែប៉ុណ្្នឹងឯងហើយគាត់ថានៅពេលដែលពួកគាត់បានជិះកាត់កន្លែងខ្មោច2នាក់ហ្នឹងកំពុងតែឈរគឺវាបានបាយសម្ដៅខ្លួនហ្នឹងមើលមកកាន់ពួកគាត់ទាំង2នាក់ដែលពួកគាត់បានជិះកាត់ហើយពេលហ្នឹងពួកគាត់ទាំង2នាក់ហ្នឹងគឺមិនហ៊ានបើកភ្នែកមើលនោះទេរហូតដល់ពួកគាត់បានជិះផុតកន្លែងស្ពានហ្នឹងហើយបាន2នាក់ប្តីប្រពន្ធរបស់គាត់ហ្នឹងរៀងមានអារម្មណ៍ថារៀងធូរចិត្តបន្តិចប៉ុន្តែប្រពន្ធរបស់បងសុខាពេលហ្នឹងគាត់ថាគាត់ក៏បានកលិចមើលទៅខាងក្រោយគាត់ថាខែឡូខ្មោច2នាក់ប្តីប្រពន្ធហ្នឹងវាហោះមកដេញតាមពួកគាត់ទាំង2នាក់ដែលកំពុងតែជិះម៉ូតូណាប៉ុន្តែនៅពេលដែលគាត់កលិចទៅខាងក្រោយហ្នឹងគាត់ថាខ្មោច2នាក់ប្តីប្រពន្ធឲ្យឈរកន្លែងស្ពានហ្នឹងគឺវាអត់បានហោះដេញតាមគាត់ទេប៉ុន្តែសភាពដែលគាត់បានឃើញនៅពេលដែលវាឈរកន្លែងលើស្ពានហ្នឹងនិយាយទៅមុខពួកវាគួរឲ្យខ្លាចហើយអាវពួកវាប្រឡាក់សិតតែឈាម2នាក់ប្តីប្រពន្ធរបស់គាត់ពេលហ្នឹងឡើងញ័រហ្មងពុកម៉ែបងប្អូនរហូតដល់ពួកគាត់ហ្នឹងបានជិះទៅដល់កន្លែងផ្ទះជួលរបស់គាត់ថានៅដល់ផ្ទះជួលហ្នឹងមកប្រហែលជា2:10កន្លះពួកគាត់ទាំង2នាក់ហ្នឹងក៏ត្រូវមានការរវល់នៅថ្ងៃស្អែកអញ្ចឹងហើយបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងគឺត្រូវចេញពីបន្ទប់ជួលហ្នឹងទាំងយប់ក៏ឡើងត្រូវទៅស្រុករបស់គាត់វិញណានៅតាមផ្លូវដែលគាត់បានជិះទៅតាមស្រុករបស់គាត់វិញហ្នឹងគាត់ថាតាមផ្លូវហ្នឹងគឺអត់មានជាបញ្ហានោះទេប៉ុន្តែនៅពេលដែលតាមផ្លូវដែលចូលទៅដល់កន្លែងភូមិរបស់គាត់ហ្នឹងគឺមានចំការដើមស្វាយមួយគឺវាមានសភាពធំខ្លាំងមែនទែនកន្លែងចំការហ្នឹងហើយគាត់ថានៅពេលដែលពួកគាត់បានជិះទៅដល់កន្លែងផ្លូវចំការហ្នឹងស្រាប់តែពេលហ្នឹងមានបរិសម្នាក់ដែលពាក់អាវសហើយបរិសម្នាក់ហ្នឹងគឺចេញមកពីចំការដើមស្វាយហ្នឹងតែម្ដងវាបានមកឈរកន្លែងផ្លូវហ្នឹងពេលហ្នឹងប្តីប្រពន្ធរបស់ពួកគាត់ហ្នឹងក៏បានថាឃើញពីចម្ងាយហ្នឹងណាគឺគាត់មានអារម្មណ៍ថាខ្លាចខ្លាំងមែនទែនព្រោះដោយសារតែមុនហ្នឹងគឺគាត់បានឃើញខ្មោចម្សាហើយអញ្ចឹងនៅពេលដែលពួកគាត់បានមកឃើញម្សានេះពួកគាត់រត់តែខ្លាចទៀតហើយបងប្អូនព្រោះដោយសារតែម្ដងហ្នឹងវាមកឈរកន្លែងផ្លូវដែលពួកគាត់ជិះកាត់ហ្នឹងតែម្ដង
គ្រាន់តែពីរអ្នកប្តីប្រពន្ធរបស់គាត់ហ្នឹងបានជីកាត់កន្លែងបរមម្នាក់ហ្នឹងកំពុងតែឈរគាត់ថាអាបរមម្នាក់ដែលកំពុងតែឈរហ្នឹងវារត់ដេញតាមគាត់ពីក្រោយមករហូតពុកម៉ែបងប្អូនពេលហ្នឹងបងសុខាហើយនឹងប្រពន្ធរបស់គាត់រត់តែខ្លាចទៀតហើយព្រោះដោយសារតែអារឿងទី1ដែលគាត់បានជួបហ្នឹងខ្លាចភ័យខ្លាចមិនទាន់បាត់ផងឥឡូវមកជួបរឿងហ្នឹងមួយសារទៀតពួកគាត់ទាំងពីរហ្នឹងគាត់ថាយប់ហ្នឹងពួកគាត់ជួបហេតុការណ៍ចម្លែកច្រើនខ្លាំងមែនទែនហើយនៅពេលហ្នឹងពួកគាត់ក៏បានជិះទៅដល់ក្នុងភូមិរបស់គាត់ពេលដែលពួកគាត់បានជិះទៅដល់ក្នុងភូមិហ្នឹងគាត់ក៏អត់ទាន់បានយករឿងហ្នឹងតែនិយាយប្រាប់ម៉ាក់ប៉ារបស់គាត់ដែរហើយគាត់ថាយប់ហ្នឹងផងដែរពួកគាត់ហ្នឹងគឺមានអារម្មណ៍ថាដេកលក់នោះទេព្រោះដោយសារតែរឿងរ៉ាវដែលកើតឡើងហ្នឹងគឺវាផ្ទួនពេកអញ្ចឹងពួកគាត់ទាំងពីរនាក់ហ្នឹងគាត់ថាខ្លាចឡើងដេកលែងលក់ណាបងប្អូនរហូតដល់ស្អែកឡើងពួកគាត់ហ្នឹងក៏ត្រូវមានរវល់នៅកន្លែងក្នុងភូមិរបស់ពួកគាត់ពេលហ្នឹងបងសុខាហើយនឹងប្រពន្ធរបស់គាត់ហ្នឹងក៏បានយករឿងយប់មិញហ្នឹងដល់ពេលដែលគាត់បានជិះមកដល់កន្លែងជ្រក់ចូលភូមិរបស់គាត់ហ្នឹងគាត់ថានៅកន្លែងតំបន់ដែលមានចំការស្វាយហ្នឹងគឺគាត់បានឃើញបរិសម្នាក់ដែលបានពាក់អាវសហើយវាហ្នឹងក៏បានរត់មកឈរកន្លែងផ្លូវហ្នឹងហើយពេលដែលពួកគាត់បានជិះកាត់ទៅស្រាប់ថាបរិសម្នាក់ហ្នឹងគឺបានរត់ដេញតាមម៉ូតូរបស់គាត់រហូតប៉ុន្តែកំឡុងពេលដែលគាត់និយាយប្រាប់ម៉ាក់ប៉ារបស់គាត់នៅស្រុកហ្នឹងក៏មានចាស់នៅក្នុងភូមិហ្នឹងឈរស្ដាប់គាត់និយាយដែរពេលហ្នឹងមានលោកអ៊ំម្នាក់គាត់ស្ដាប់ហើយគាត់ក៏រៀងមានអារម្មណ៍ថាគាត់ចង់សើចណាបន្ទាប់មកបានគាត់និយាយប្រាប់បងសុខាវិញថាតាមពិតទៅកន្លែងតំបន់ដែលគេមានចំការស្វាយហ្នឹងបរិសម្នាក់ដែលបានឈរចាំហ្នឹងគឺគាត់ហ្នឹងមិនមែនជាខ្មោចនោះទេគាត់ហ្នឹងគឺជាមនុស្សឈួតហើយគាត់ថាគឺគាត់រស់នៅកន្លែងតំបន់ហ្នឹងឲ្យតែមានអាគេជិះកាត់នៅកន្លែងតំបន់ហ្នឹងពេលយប់អីគឺគាត់តែងតែរត់ដេញតាមម៉ូតូគេហ្នឹងសឹងតែគ្រប់គ្នាហើយពេលបងសុខាគាត់ឮអ៊ំម្នាក់ហ្នឹងគាត់និយាយអញ្ចឹងគាត់ក៏រៀងមានអារម្មណ៍ថាធូរចិត្តបន្តិចដែរហើយប្រវត្តិកន្លែងស្ពានដែលមានខ្មោចឈោ2នាក់ហ្នឹងបងសុខាគាត់បាននិយាយប្រាប់ថាគឺគាត់បានទៅសួរនៅកន្លែងដែលអ្នកដែលរស់នៅក្បែរតំបន់ស្ពានហ្នឹងគឺគាត់បាននិយាយថាកន្លែងស្ពានហ្នឹងពីមុនហ្នឹងគឺធ្លាប់មានករណីគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យ2អ្នកប្តីប្រពន្ធហ្នឹងពួកគាត់ទាំង2នាក់ហ្នឹងស្លាប់នៅនឹងកន្លែងហ្នឹងតែម្ដងអញ្ចឹងហើយនៅពេលយប់ដែលមានអាគេជិះកាត់កន្លែងស្ពានហ្នឹងគាត់ថាអ្នកដែលគេជិះកាត់ភាគច្រើនគឺគេបានជួបហេតុការណ៍ដោយគាត់ហ្នឹងច្រើនខ្លាំងមែនទែនហើយហេតុការណ៍នីមួយៗហ្នឹងគឺវាមិនខុសគ្នានោះទេដែលអ្នកខ្លះគាត់បាននិយាយថាគឺគាត់បានឃើញខ្មោចប្រុសម្នាក់ដែលកំពុងតែឈរលើស្ពានហ្នឹងគឺអត់មានក្បាលហើយអ្នកខ្លះទៀតក៏បាននិយាយថាគាត់បានឃើញនារីម្នាក់ដែលឈរលើស្ពានហ្នឹងហើយកំពុងតែបក់ដៃហៅគាត់ដែលពួកគាត់ហ្នឹងកំពុងតែជិះកាត់នៅលើស្ពានហ្នឹងអញ្ចឹងរឿងរ៉ាវដែលបងសុខាគាត់បានចែករំលែកហ្នឹងគឺមានតែប៉ុណ្្នឹងនោះទេតើបងប្អូនទាំងអស់គ្នាហ្នឹងយល់យ៉ាងណាដែរចំពោះសាច់រឿងរបស់គាត់បាទសម្រាប់ admin វិញ admin គិតថារឿងរ៉ាវដែលគាត់បានជួបនៅលើស្ពានហ្នឹងដែលគាត់បានជួបខ្មោច2នាក់ប្តីប្រពន្ធដែលបានឈរកន្លែងស្ពានហ្នឹងវាគឺជាហេតុការណ៍ដែលគួរឲ្យខ្លាចខ្លាំងមែនទែនព្រោះថាគាត់បានឃើញជាខ្មោច2នាក់ប្តីប្រពន្ធឈរហ្នឹងហើយប្តីហ្នឹងគឺអត់មានក្បាលនិយាយទៅបើសិនជាក្នុងហេតុការណ៍ហ្នឹងបើសិនជា admin វិញ admin មិនដឹងថានិយាយមិននោះទេព្រោះដោយសារតែបើចង់រត់ក៏រត់មិនរួចដែរព្រោះយើងជិះដល់កន្លែងស្ពានហ្នឹងហើយចង់បកកយក៏បកមិនកើតអញ្ចឹងមានតែព្យាយាមជិះទៅមុខបន្ថែមទៀតហើយណាមួយអាម៉ូតូដឹកលម៉កដែលគាត់លក់ហ្នឹងអាម៉ូតូដឹកប្រហិតដឹកអីហ្នឹងគឺវាបើកមិនបានលឿនទេអញ្ចឹងហើយគឺវាបើកបានត្រឹមតែល្មមមកយើងជិះណាហើយសម្រាប់វីដេអូនេះមានគិតថាពុកម៉ែបងប្អូនអ្នកនរគ្នានឹងពេញចិត្តនៅសាច់រឿងរបស់គាត់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនអ្នកនរគ្នាដែលខំចំណាយពេលស្ដាប់សាច់រឿងរបស់យើងហ្នឹងតាំងពីដើមរហូតដល់ទីបញ្ចប់រាល់កំហុសខ្វះខាតដោយការប្រើពាក្យពេចន៍សម្ដីមិនសមរម្យណាមួយហ្នឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងខន្តីអភ័យទោសមកដល់មានផងហើយបើសិនបើជាពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងគាំទ្រឬក៏ពេញចិត្តនៅវីដេអូរបស់មីនហ្នឹងកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel មីនម្នាក់មួយផងដើម្បីជាកម្លាំងចិត្តរបស់មីនផលិតវីដេអូបន្តទៀតហើយជាចុងក្រោយមីនមានតែពាក្យថាអរគុណដល់បងប្អូនទាំងអស់គ្នាជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អអញ្ចឹងសាច់រឿងរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូបន្តបាយបាយ